ជ្រាបសួរបងប្អូនទាំងនេះវីដេអូមួយនេះខ្ញុំសូមនិយាយអំពីប្រយោជន៍នៃការចិញ្ចឹមមន់ចិញ្ចឹមទាឬក៏ដាំដំណាំនៅជុំវិញផ្ទះអីហ្នឹងបងប្អូនដោយសារតែមានបងប្អូនមិត្តភ័ក្តិអីក៏ចេះតែលើកឡើងសួរនាំរហូតថាមិនបានចិញ្ចឹមមន់ចិញ្ចឹមទាឃើញមានធ្វើការងារអីហើយហើយមិនបានចិញ្ចឹមមន់ចិញ្ចឹមទាអីថែមិនចឹងណាអត់ហត់ទេឬក៏មិនយាចឹងទៅក៏ឆ្លើយតបទៅនឹងសំណួរដែរបាត់ចិញ្ចឹមមន់ចិញ្ចឹមទាអីអស់នេះបងប្អូនមិនស្រួលទេហត់មែនតាពេលខ្លះចឹងដូចថ្ងៃនេះចឹងមកធ្វើការវិញរៀងល្វើយរៀងហត់ទៅចឹងទៅក៏ទុកចោលឈៀលទៅមើលឈៀលទៅធ្វើហើយប៉ុន្តែដោយសារតែថ្ងៃមិញឯងបានផ្ដល់ចំណីផ្ដល់អីខ្លះចឹងយើងអត់ចាំមិនមើលក៏បានដែរហើយពេលថ្ងៃខ្លះចឹងទៅយើងល្វើយឬក៏យើងទៅណាទៅឆ្ងាយអីចឹងពិបាកមែនតើដល់គិតដល់ពួកវារហូតខ្លាចលោវាអត់មានអីស៊ីខ្លាចលោវាឈឺខ្លាចលោវាអីចឹងជាជាគិតដល់ពួកវាហើយពេលខ្លះចឹងទៅមានអារម្មណ៍ទៅហត់ដែរតើប៉ុន្តែបើនិយាយថាប្រយោជន៍អីបានពីការចិញ្ចឹមមន់ចិញ្ចឹមទានេះប្រយោជន៍មានច្រើនបងប្អូនពេលខ្លះវាជាចំណូលមួយបើឥឡូវហ្នឹងវាអាចថាវាមិនសូវជាចំណេញទេក្នុងពេលរដូវវស្សានេះយើងចាំអត់សូវចំណេញប៉ុន្មានទេយើងពេលខ្លះខាតអីចឹងទៅដោយសារតែចំណីឬក៏ប្រភពដែលយើងទទួលបាននេះដូចចំណីដូចអីចឹងវាមានតម្លៃថ្លៃដូចពោតអីចឹងខែនេះ1គីឡូ1700ហើយបើយើងគិតកិនទៀតវាឈ្នួល200អីទៀតវា1900ឬក៏ជិត2000ហើយអញ្ចឹងវាពិបាកក្នុងការចំណេញហើយដល់ពេលចំណីធម្មតាចំណីសម្រាប់នឹង1គីឡូបើយើងគិតជា2គីឡូវិញ1គីឡូវា3000ទេហើយអញ្ចឹងវាថ្លៃជាងវាពិបាកក្នុងការរកចំណេញដល់ពេលយើងលក់មន់លក់ទារបស់យើងវិញទីអីវាបានតែ1គីឡូ11000ឬក៏9000ឬក៏10000ទេប៉ុណ្្នឹងហើយដល់ពេលមន់វាបានត្រឹមតែ1គីឡូ13000 14500ទេប៉ុណ្្នឹងមានតាមពេលខ្លះគេត្រូវការពេលខ្លះគេអីចឹងទៅគឺវាឡើងចុះតាមនឹងអញ្ចឹងមកសួរថាប្រយោជន៍អីពីការចិញ្ចឹមវិញវាគ្រាន់តែជាមុខរបរមួយបន្ថែមហើយចំណូលពេលខ្លះចំណូលហើយពេលខ្លះក៏ចំណាយដែរពេលខ្លះប្រាក់ខែទៅចាយគ្រប់មួយខែអញ្ចឹងចាយទៅលើមន់លើទាអស់លីងក៏មានដែរប៉ុន្តែគាត់នៅថាខ្ញុំមានទម្លាប់មួយគឺសុខចិត្តឲ្យវាមានចំណូលច្រើនចុះឡើងចុះឡើងអានឹងដូចសរសៃឈាមយើងអញ្ចឹងវាពេលខ្លះវាច្រើនផ្លាស់ប្ដូរចុះឡើងចុះឡើងអញ្ចឹងវាល្អជាជាងមកម្សាដូចចាំតែប្រាក់ខែមួយមុខមកតោះគេជាប់ចាំបើសិនយើងបានលក់មន់លក់ទាលក់នេះលក់នោះអីចេះចោះចឹងយើងមានការរំពឹងមួយថាអូតិចទៀតដល់លក់មន់ណាតិចទៀតដល់លក់ទាចឹងយើងអាចថាបានចំណូលពីនេះបានចំណូលពីនោះមួយទៀតសម្រាប់ខ្ញុំវាគ្រាន់តែជាការកំសាន្តមួយដែរការចិញ្ចឹមមន់ចិញ្ចឹមទាហ្នឹងជាការកំសាន្តជាការចែករំលែកនៅអ្វីដែលយើងកំពុងតែធ្វើហ្នឹងទៅដល់បងប្អូនអ្នកដែលស្គាល់អ្នកដែលតាមដាន YouTube Channel ឬក៏ Facebook Page របស់ខ្ញុំនេះចិត្តក៏ចេះចាចែករំលែកហើយមួយទៀតទុកវាជាអនុស្សាវរីយ៍មួយដែរការចែករំលែកទាំងអស់ហ្នឹងយើងថតយើងអីចឹងទៅយ៉ាងហើយក៏យើងថានេះកាលពីក្មេងយើងបានធ្វើអញ្ចឹងចេះទុកវាជាអនុស្សាវរីយ៍មួយហើយមួយទៀតបងប្អូនបើមែនទែនទៅមូលហេតុដែលចិញ្ចឹមមួយទៀតហ្នឹងគឺដោយសារខ្ញុំចូលចិត្តសាច់ចូលចិត្តញ៉ាំសាច់មាន់ចូលចិត្តញ៉ាំសាច់ទាចូលចិត្តញ៉ាំសាច់កង្កែបហើយបើសិនជាយើងទៅទិញគេបងប្អូនមន់ទៅទិញគេបោចស្រាប់វិញ1គីឡូមិនក្រោម17800ទេហើយមិនប្រកាសថាមន់នឹងល្អទៀតមន់ពេលខ្លះមិនជាមន់ស្រែឈ្មោះជាមន់ស្រែប៉ុន្តែវាមិនរសជាតិសាច់មន់ស្រែពេលអញ្ចឹងយើងចាំខ្លួនឯងទៅមានន័យហើយបើយើងគិតពីចំណេញវិញបើយើង
យូរអាលុយថ្លៃចំណាយទៅលើការទិញសាច់មាន់សាច់អីហ្នឹងយើងគិតមកលើមាន់យើងវិញមកអឺដូចមួយថ្ងៃខ្ញុំញ៉ាំស្ឹងរាល់ថ្ងៃនេះមួយអាទិត្យមាន់ទឹកទាហ្នឹងយ៉ាងហោចក៏4ទៅ5ដងដែរជាងមិនអឺយើងញ៉ាំសាច់អីផ្សេងហ្នឹងតិចតួចមែនទេណាអញ្ចឹង3 4 4ទៅ5ដងហ្នឹងសិតតែមាន់ហើយនឹងទាហើយយើងក្រោយមានបន្លែមានអីចឹងទៅច្បិនហ្នឹងគ្រប់គ្រប់គ្រាន់ចេះយើងបានញ៉ាំឆ្ងាញ់ហើយចំណាយតិចអញ្ចឹងបើនិយាយពីប្រយោជន៍វិញគឺទាំងអស់ហ្នឹងឯងសរុបជារួមមកវិញមានន័យថាដោយសារតែខ្ញុំចូលចិត្តញ៉ាំសាច់មាន់សាច់ទាផងហើយដោយសារតែវាជាការកំសាន្តមួយរបស់ខ្ញុំផងហើយវាក៏ជាមុខរបរមួយដែលយើងអាចទទួលបានចំណូលច្រើនឆ្លាស់ចុះឆ្លាស់ឡើងជាទៅយើងវាមិនដាច់ប៉ិតយើងនៅមានរំពឹងថាអូយើងឥឡូវនេះដាច់លុយប៉ុន្តែ4 5ថ្ងៃទៀតលក់មាន់លក់ទាបានជាទៅអូចាប់ពី4 5ថ្ងៃលក់មាន់លក់ទាហ្នឹងអូចូលដល់ប្រាក់ខែពូប្រាក់ខែរបស់ខ្ញុំគឺបើក15ថ្ងៃម្ដង15ថ្ងៃខ្ញុំបើកម្ដងអញ្ចឹងប្រាក់ខែយើងឬក៏ចំណូលពីមាន់ពីទាហ្នឹងចាំអីជាទៅហើយវិលចុះវិលឡាយទៅចំណូលបានពី YouTube អីខ្លះដែរអញ្ចឹងទៅអញ្ចឹងហើយក៏ចិត្តតែបន្តចឹមអីចឹងទៅអញ្ចឹងវីដេអូហ្នឹងប៉ុណ្ណឹងបងប្អូនអរគុណច្រើនជារបៀបជួបគ្នានៅវីដេអូក្រោយ